លោកសេឡិនស្គីបង្ហើបពីការចរចាកាត់ទឹកដីអរុស៊ីដើម្បីបញ្ឈប់សង្គ្រាមកាលពីថ្ងៃទី29ខែវិច្ឆិកាប្រធាននៃទឹកដីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡិនស្គីបានលើកឡើងថាបទចុបបាញ់មួយអាចនឹងធ្វើទៅបានប្រសិនបើអង្គការ NATO ព្រមពង្រីកការការពាររបស់ខ្លួនដល់ផ្នែកខ្លះនៃទឹកដីអ៊ុយក្រែនដែលបច្ចុប្បន្នស្ថិតក្រោមការគ្រប់គ្រងរបស់ទីក្រុងគីវវិធីសាស្ត្រនេះលោកបានបង្ហាញថាវាគឺផ្ដល់នូវដំណោះស្រាយជាបណ្ដោះអាសន្នចំពោះសង្គ្រាមខណៈពេលនៅតែទុកទ្វារបើកចំហសម្រាប់ការចរចាការទូតនាពេលអនាគតដើម្បីទាមទារមកវិញនូវទឹកដីដែលរុស្ស៊ីបានកាន់កាប់នៅក្នុងបទសម្ភាសន៍ជាមួយ Sky News ប្រធាននាយកទឹកដីសេឡិនស្គីបានលើកឡើងពីរបាយការណ៍ដែលបង្ហាញថាប្រធាននាយកទឹកដីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកលោកដូណាល់ត្រាំអាចនឹងស្នើឲ្យអ៊ុយក្រែនបោះបង់ចោលទឹកដីដែលរុស្ស៊ីកំពុងកាន់កាប់ទៅឲ្យរុស្ស៊ីដើម្បីជាថ្នូរនឹងការចូលជាសមាជិកភាពរបស់អង្គការ NATO លោកសេឡិនស្គីបានសង្កត់ធ្ងន់ថាដំណោះស្រាយដើម្បីបញ្ចប់ដំណាក់កាលដ៏ក្តៅគគុកនៃសង្គ្រាមគឺដើម្បីឲ្យអង្គការ NATO ពង្រីកការការពាររបស់ខ្លួនទៅកាន់ព្រំដែនដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិរបស់អ៊ុយក្រែនបើទោះបីជាតំបន់មួយចំនួននៅតែស្ថិតក្រោមការគ្រប់គ្រងរបស់រុស្ស៊ីជាបណ្ដោះអាសន្នក៏ដោយលោកសេឡិនស្គីបានទទួលស្គាល់ថាតំបន់ភាគកណ្ដាលដែលបច្ចុប្បន្នកាន់កាប់ដោយរុស្ស៊ីប្រហែលជាមិនស្ថិតក្រោមកិច្ចព្រមព្រៀងបែបនេះភ្លាមៗនោះទេប៉ុន្តែបានគូបញ្ជាក់ពីភាពបន្ទាន់នៃការធានាការការពារពីអង្គការ NATO សម្រាប់ផ្នែកដែលស្ថិតនៅក្រោមការកាន់កាប់របស់អ៊ុយក្រែនលោកបាននិយាយថាប្រសិនបើយើងចង់បញ្ឈប់ដំណាក់កាលដ៏ក្តៅនៃសង្គ្រាមយើងត្រូវតែនាំយកទឹកដីអ៊ុយក្រែនដែលបច្ចុប្បន្នស្ថិតក្រោមការគ្រប់គ្រងរបស់យើងទៅក្រោមឆ័ត្ររបស់អង្គការ NATO ហើយបន្ទាប់ពីនោះអ៊ុយក្រែនគឺអាចផ្ដោតទៅលើការស្ដារទឹកដីដែលបាត់បង់តាមរយៈមធ្យោបាយការទូតលោកសេឡិនស្គីបានបញ្ជាក់លម្អិតថាបទចុបបាញ់នឹងមានសារៈសំខាន់ដើម្បីរារាំងប្រធានាធិបតីរុស្ស៊ីលោកវ៉ូឡាឌីមៀរពូទីនពីការប៉ុនប៉ងដណ្ដើមយកទឹកដីរបស់អ៊ុយក្រែនបន្ថែមទៀតហើយអង្គការ NATO គឺត្រូវតែធ្វើការជាបន្ទាន់ដើម្បីពង្រីកការការពារទៅកាន់តំបន់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់ទីក្រុងគីវដើម្បីរារាំងពីការរីកចម្រើនបន្ថែមទៀតរបស់រុស្ស៊ីបទសម្ភាសន៍នេះជាលើកទី1របស់លោកសេឡិនស្គីជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយរបស់អង់គ្លេសចាប់តាំងពីការទទួលជ័យជំនះក្នុងការបោះឆ្នោតរបស់លោកដូណាល់ត្រាំកាលពីដើមខែនេះនៅពេលសួរអំពីប្រធានាធិបតីអាមេរិកថ្មីដែលនឹងចូលមកលោកសេឡិនស្គីបានសង្កត់ធ្ងន់ទៅលើតម្រូវការសម្រាប់កិច្ចសហប្រតិបត្តិការដោយផ្ទាល់ជាមួយនឹងរដ្ឋបាលថ្មីដោយលោកបាននិយាយថាយើងត្រូវធ្វើការជាមួយនឹងប្រធានាធិបតីថ្មីដែលផ្ទាល់ហើយការចូលរួមជាមួយនឹងលោកត្រាំដែលផ្ទាល់គឺដើម្បីធានាថាអ៊ុយក្រែននឹងទទួលបានអ្នកគ្រប់គ្រងដ៏ធំបំផុតដែលអាចធ្វើទៅបានលោកសេឡិនស្គីក៏បានប្រមានប្រឆាំងទៅនឹងការពឹងផ្អែកទៅលើអន្តរការីដោយប្រមានថាការប្រស្រ័យទាក់ទងដោយប្រយោលអាចធ្វើឲ្យខូចដល់ទំនាក់ទំនងលោកបានបញ្ជាក់ថាខ្ញុំចង់ធ្វើការជាមួយនឹងលោកត្រាំដែលផ្ទាល់ព្រោះគំនិតរបស់គាត់គឺតែងតែខុសពីមនុស្សនៅជុំវិញគាត់ហើយយើងមិនត្រូវទុកឲ្យអ្នកណាម្នាក់រំខានដល់ទំនាក់ទំនងរបស់យើងនោះទេព្រោះវានឹងគ្មានប្រយោជន៍ហើយនឹងខ្លាចទៅជាការបំផ្លិចបំផ្លាញទៅវិញយើងត្រូវតែធ្វើឲ្យប្រសើរឡើងនៅគម្រោងថ្មីហើយខ្ញុំចង់ចែករំលែកគំនិតជាមួយគាត់និងស្ដាប់នៅយោបល់របស់គាត់ដោយផ្ទាល់លោកសេឡិនស្គីក៏បានរំលឹកឡើងវិញដែរថាលោកនិងលោកត្រាំបាននិយាយគ្នាជាលើកចុងក្រោយនៅក្នុងខែកញ្ញាឆ្នាំ2024មុនពេលដែលលោកត្រាំជាឆ្នោតហើយបានហៅការសន្ទនាពីមុនរបស់ពួកគាត់ថាមានភាពកក់ក្តៅល្អនិងជាការស្ថាបនាហើយលោកសេឡិនស្គីក៏បានបង្ហាញពីក្តីសង្ឃឹមសម្រាប់ការបន្តសន្ទនានាពេលអនាគតបន្ថែមទៀតការថ្លែងអំណរគុណរបស់លោកសេឡិនស្គីនាពេលថ្មីៗនេះដែលបង្ហាញពីបទចុបបាញ់ដ៏មានសក្តានុពលដែលពាក់ព័ន្ធទៅនឹងការប្រគល់ទឹកដីខ្លះទៅឲ្យរុស្ស៊ីតែតំណាងឲ្យការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ពីជំហរដ៏តឹងរ៉ឹងរបស់គាត់ពីមុនដែលអ៊ុយក្រែនត្រូវតែគ្រប់គ្រងឡើងវិញនៅទឹកដីរបស់ខ្លួនរួមទាំងទឹកដីរហូតដល់ព្រំដែននៅឆ្នាំ1991របស់ខ្លួនជំវិញចំនួននេះលោកសេឡិនស្គីបានបដិសេធយ៉ាងដាច់អហង្ការជាបន្តបន្ទាប់នៅគោលគំនិតនៃការបោះបង់ចោលទឹកដីរបស់អ៊ុយក្រែនរួមទាំងតំបន់គ្រីមៀដែលរុស្ស៊ីបានកាត់បញ្ចូលនៅក្នុងឆ្នាំ2014យោងតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសអ៊ុយក្រែនលោកសេឡិនស្គីបានអះអាងយ៉ាងខ្ជាប់ខ្ជួនថា
ការបាត់បង់ទឹកដីណាមួយអាចទទួលយកបានលុះត្រាណាតែអ្នកស្រុកនៅក្នុងតំបន់នោះស្ម័គ្រចិត្តជ្រើសរើសដើម្បីបំបែកខ្លួនកាលពីដើមឆ្នាំនេះលោកស៊ីលិនស្គីបានបង្ហាញពីផែនការជ័យជំនះមួយដែលពង្រឹងទៅលើការបដិញ្ញាចិត្តរបស់គាត់ក្នុងការមិនបោះបង់ចោលទឹកដីរបស់អ៊ុយក្រែនដែលជាផ្នែកនៃកិច្ចព្រមព្រៀងសន្តិភាពដែលចំណុចនេះបានក្លាយទៅជាផ្នែកស្នូលដ៏សំខាន់នៃការដឹកនាំរបស់គាត់ពេញមួយសង្គ្រាមយ៉ាងណាមិញទីក្រុងមូស្គូក៏បានបញ្ជាក់យ៉ាងច្បាស់ថាខ្លួនមានការរំពឹងថានឹងមានកិច្ចព្រមព្រៀងសន្តិភាពណាមួយដែលមានជាប់ពាក់ព័ន្ធនឹងអ៊ុយក្រែនសមចុះចាញ់ហើយយល់ព្រមប្រគល់ការគ្រប់គ្រងជាផ្លូវការនៅតំបន់ដែលរុស្ស៊ីកំពុងកាន់កាប់បច្ចុប្បន្នលោកពូទីនបាននិយាយម្ដងហើយម្ដងទៀតថារុស្ស៊ីនឹងមិនបោះបង់ចោលទឹកដីណាមួយដែលខ្លួនបានរឹបអូសនោះឡើយដោយបង្ហាញថាឆន្ទៈរបស់អ៊ុយក្រែនក្នុងការប្រគល់ទឹកដីឲ្យរុស្ស៊ីនឹងក្លាយទៅជាតម្រូវការជាមុនសម្រាប់ការចរចាដែលប្រកបទៅដោយអត្តន័យណាមួយទោះបីអ៊ុយក្រែនបានការពារព្រំដែនរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួននៅលើសមរភូមិជាង100ថ្ងៃក៏ដោយក៏ប៉ុន្មានខែថ្មីៗនេះបាននាំឲ្យមានបញ្ហាប្រឈមកាន់តែខ្លាំងឡើងដោយកងកម្លាំងរុស្ស៊ីបានទទួលបានផលចំណេញបន្តិចម្ដងបន្តិចម្ដងជាប្រចាំនៅភាគកើតខណៈដែលកងកម្លាំងអ៊ុយក្រែននៅតែប្រឈមទៅនឹងការលំបាកក្នុងការទាមទារយកមកវិញនៅទឹកដីដែលខ្លួនបានបាត់បង់លោកស្ទិនស្គីបាននិយាយដោយបង្ហាញពីសូតិធានិយមដោយប្រុងប្រយ័ត្នថាយើងអាចបញ្ចប់សង្គ្រាមនៅក្នុងឆ្នាំ2025ជាមួយគ្នាហើយវាអាចយូរឬឆាប់គឺអាស្រ័យទៅលើចន្ទៈលោកបានទទួលស្គាល់ថាគណៈពេលដែលប្រជាជនអ៊ុយក្រែននៅតែបដិញ្ញាក្នុងការដណ្ដើមយកទឹកដីរបស់ពួកគេមកវិញក៏ពិតមែនប៉ុន្តែសមត្ថភាពក្នុងការបន្តការប្រយុទ្ធនិងឆន្ទៈក្នុងការចរចាគឺពឹងផ្អែកទៅលើការសម្រេចចិត្តរបស់ដៃគូអន្តរជាតិរបស់អ៊ុយក្រែននាពេលថ្មីៗនេះនៅក្នុងការប្រកាសមួយបានគូបញ្ជាក់អំពីចក្ខុវិស័យរបស់លោកត្រាំចំពោះរបៀបដែលសង្គ្រាមនៅអ៊ុយក្រែនអាចត្រូវបញ្ចប់ដោយសង្កត់ធ្ងន់ថាដំណោះស្រាយណាមួយនឹងតម្រូវឲ្យមានកិច្ចខិតខំប្រឹងប្រែងការទូតដ៏សំខាន់មួយលោកត្រាំបានសរសេរនៅលើបណ្ដាញទ្រូសូសររបស់គាត់ថាខ្ញុំរីករាយណាស់ក្នុងការតែងតាំងឧត្តមសេនីយ៍ខឺតខេឡុកឲ្យធ្វើជាជំនួយការប្រធានាធិបតីនិងបេសកជនពិសេសសម្រាប់អ៊ុយក្រែននិងរុស្ស៊ីការរួមគ្នាយើងនឹងធានាសន្តិភាពតាមរយៈកម្លាំងនិងធ្វើឲ្យសហរដ្ឋអាមេរិកនិងពិភពលោកមានសុវត្ថិភាពឡើងវិញតាមរយៈការតែងតាំងលោកខេឡុកដែលជាអតីតទីប្រឹក្សាសន្តិសុខជាតិកាលពីអាណត្តិមុនរបស់លោកលោកត្រាំបានបង្ហាញពីការបដិញ្ញាចិត្តរបស់គាត់ចំពោះផែនការជាក់លាក់ណាមួយសម្រាប់ផែនការដោះស្រាយចំនួននៅអ៊ុយក្រែនដោយផ្ទាល់ពីលោកខេឡុកផែនការសន្តិភាពរបស់លោកខេឡុកត្រូវបានបង្ហាញជាលើកដំបូងនៅក្នុងអត្ថបទមួយសម្រាប់វិទ្យាស្ថានគោលនយោបាយអាមេរិកនៅក្នុងខែមេសាដោយបានចាត់ទុកសង្គ្រាមនេះថាជាវិបត្តិដែលអាចជាបានប៉ុន្តែត្រូវបានអូសបន្លាយដោយអ្វីដែលគាត់បានហៅថាជាគោលនយោបាយអសមត្ថភាពរបស់រដ្ឋបាលលោក Biden ដោយបានអូសសហរដ្ឋអាមេរិកឲ្យចូលទៅក្នុងសង្គ្រាមដែលគ្មានទីបញ្ចប់នៅក្នុងចំណុចស្នូលរបស់គាត់ផែនការនេះគឺត្រូវស្នើឲ្យមានបទចុះបាញ់មួយដើម្បីផ្អាកនៅតំបន់ជួរមុខដែលនឹងដាក់សម្ពាធទៅលើភាគីទាំងពីរឲ្យព្រមចរចារកដំណោះស្រាយទោះបីជាយ៉ាងណាក៏ដោយភាពជាក់លាក់នៃផែនការនេះគឺកាន់តែស្មុគស្មាញនៅពេលដែលព័ត៌មានលម្អិតបន្ថែមត្រូវបានលាតត្រដាងមួយផ្នែកធំនៃការផ្ដោតអារម្មណ៍របស់លោកខេឡុកគឺការរិះគន់ទៅលើដំណោះស្រាយចំនួនរបស់ប្រធានាធិបតី Biden ជាពិសេសការពន្យាពេលរបស់រដ្ឋបាលរបស់គាត់ក្នុងការផ្ដល់ជំនួយនៅអាវុធធុនធ្ងន់ទំនើបឲ្យបានគ្រប់គ្រាន់ទៅដល់អ៊ុយក្រែនលោកខេឡុកបានអះអាងថាការសម្រេចចិត្តរបស់លោកត្រាំក្នុងការបញ្ជូនអាវុធទំនើបជាលើកដំបូងទៅកាន់អ៊ុយក្រែននៅក្នុងឆ្នាំ2018គឺមានសារៈសំខាន់ក្នុងការផ្ញើសារដ៏រឹងមាំទៅកាន់ប្រទេសរុស្ស៊ីលោកបានលើកឡើងថាវិធីសាស្ត្ររបស់លោកត្រាំដែលជាវៀងនៅវោហារសាស្ត្រដ៏ចម្រុងចម្រាសរបស់លោក Biden ចំពោះលោក Putin គឺនឹងធ្វើឲ្យវាមានភាពងាយស្រួលចំពោះសហរដ្ឋអាមេរិកក្នុងការចរចាកិច្ចព្រមព្រៀងជាមួយវិមានកម្លាំងលោក Kellogg បានអះអាងថាសហរដ្ឋអាមេរិកគួរតែជៀសវាងការជាប់ពាក់ព័ន្ធនៅក្នុងចំនួនបន្ថែមដោយគាត់សម្គាល់ថាស្តុកអាវុធរបស់ខ្លួនគឺត្រូវបានបាត់បង់ដោយសារតែការផ្ដល់ជំនួយដល់អ៊ុយក្រែនដែលអាចធ្វើឲ្យប្រទេសនេះងាយរងគ្រោះនៅក្នុងករណីជម្លោះជាមួយនឹងចិនទៅលើកោះតៃវ៉ាន់
លោកបានលើកឡើងថាសមាជិកភាព NATO របស់អ៊ុយក្រែនដែលជាការរំពឹងទុកដ៏ឆ្ងាយនិងមិនប្រកបជាគួរតែត្រូវបានផ្អាកដោយមិនកំណត់ជាធនធាននគរលោកបានស្នើឲ្យមានកិច្ចប្រឹងប្រែងដ៏ទូលំទូលាយនិងអាចទៀងទាត់ជាមួយនឹងការធានាសន្តិសុខដើម្បីទទួលបានស្ថិរភាពនៅក្នុងតំបន់ចំណុចសំខាន់នៃផែនការនេះគឺការផ្លាស់ប្តូរផ្លូវនៅក្នុងគោលនយោបាយរបស់សហរដ្ឋអាមេរិកដើម្បីឆ្ពោះទៅរកការស្វែងរកបទចម្បាញ់និងការចរចាដំណោះស្រាយដែលជាវិធានការមួយដែលអាចផ្លាស់ប្តូរយ៉ាងខ្លាំងនៅក្នុងគន្លងនៃការចូលរួមរបស់សហរដ្ឋអាមេរិកទៅក្នុងសង្គ្រាម។